អ្នកមានកូនបណ្ដឹងគិតអរថ្ងៃណាខ្ញុំម្ដងទៅនាំពេទ្យចុះទៅមុខកពូលទៅមីងម្នាក់ក៏មកជៀវបាលក៏ប្រាប់តែក្មួយអ្ហាមីងណាថ្ងៃមីងអត់ព្រួយអីទេជីវភាពរបស់នៅវិញហើយមានមានមានឡានមិនឡានល្អទេតែមីងមានមានរបងណាកូនរៀនជិះម៉ូតូទៅរៀនតែមីងព្រួយតែមួយព្រួយតែកូននឹងវាខូច ខ្លែកវាទៅចំបងធំបងតូចដូចគ្រានេះពួកបារម្ភខ្ល้ายយើងខំប្រឹងមកជីវិតរបស់យើងហើយកូនណាវាអត់ចាប់អារម្មណ៍ថាវាខំប្រឹងតើអត់ពីយើងយើងមិនដឹងធ្វើម៉េចពួកយើងខំប្រឹងដើម្បីវាតែយើងក៏គិតថាចង់ឲ្យវាចេះមានសមត្ថភាពពេលដែលយើងមិននៅវាអាចធ្វើបានតែឥឡូវវាយើងខ្លាចតណាបាទយើងកុំចង់ឲ្យមានបងធំមេសាំងឲ្យច្រើនពេកបងប្អូនខ្លះວ່າជិះដឹងហ្នឹងបើខ្មែងៗ ធ្នាក់ទី12ខ្ញុំនិយាយបងធំមេសាំងដឹងមកដឹងទេបងធំមេសាំងក្មែងក្មែងស្រីស្រីនៅនៅមេសាំងអញ្ចឹងហ្នឹងបាទធ្នាក់ទី8អីធ្នាក់ទី10ទីអីហ្នឹងណាត់គ្នាទៅវៃគ្នាឲ្យថតតាម Facebook បើចង់ធ្វើនឹងទេតែបងធំខាងរឿងមនុស្សធម៌ណែប្រមូលគ្នា សម្អាតសាលាប្រ მო គ្នាទៅពលកម្មប្រមាគ្នាដើម្បីជួយអប់រំគ្នាជួយគ្នានឹងលោកកាខ្ញុំរៀននៅធ្នាក់សាលាដូនពេញណាស់គេមានបង្កើតក្លឹបនៅក្នុងធ្នាក់នឹងបង្កើតក្លឹបតែប្រកែបាពលកម្មសម្អាតស្អីស្អីផ្សេងផ្សេងជុំកាលអានតិចតិចឲ្យការងារមនុស្សធម៌របស់យើងឥឡូវមិនបាច់តាមតែកាក់កបាត់ក្ហមកៃរត់អីទេបងប្អូនគួយគួយគាត់ឆ្មាក់ចិត្តហើយតែយើងមើលថាតាអាចទូទាំងបានអត់ដើម្បីផ្ជក់ នៅ vndar ប្រទេសមួយចំនួននៅអាស៊ីបស់យើងសិស្សថ្នាក់ទី8ទី9គេឲ្យឬទៅធ្វើការងារសង្គមតាមមួយទៅបម្រើកន្លែងផ្ទះចាស់ចាស់ឬមួយក៏អីហើយគេឲ្យពងក្នុងរៀនបានន័យថាការរៀននៃឯងបានបន្ទុកបានជាប់ល្អណាស់គឺមិនមែនផ្អែកទៅលើតែចំណេះដឹងទូទៅតែមួយទេគឺវាត្រូវកិច្ចការមយៀតមួយទៀតកាយសម្បទាជាមាននៅក្នុងនឹងហើយប៉ុន្តែតើយើងអាយចេះដើម្បីលើទឹកចិត្តទីមួយបើកឱកាស ក៏មកតែហេទៅចូលរួមនុកបាត់មករៀនឲ្យលើកឱកាសឥឡូវថ្ងៃណាឆ្លៀតទៅមួយថ្ងៃព្រឹកអតីតជាកម្មជិយនឹងដើម្បីដាក់ទៅឲ្យគាត់ចូលរៀនយកពុំកន្លងទៅយើងការងារមនុស្សស្ទាំជាដូចយើងបានចោះចាមួយសាលាដូចសាលាពេទ្យសាលាឯកជនដើម្បីឲ្យក្មេងៗគាត់ស្ម័គ្រចិត្តទៅចូលរួមស្អីស្អីផ្សេងគូលើកទឹកចិត្តគាត់ទៅខ្លះនៅក្នុងអាករិក ulum របស់គាត់ដែលសរសេរហ្នឹងគាត់ថាសកម្មភាពរៀនប៉ុណ្ណឹងប៉ុន្តែមានអីផ្សេងផ្សេងទៀត អានឹងបានឲ្យគួយគិតកំឲ្យបានគុណភាពអប្រងចំណេះទុទៅប៉ុន្តែត្រូវមានច្រឡោបៅមួយទៀតដើម្បីបំពេញបន្ទែមព្រោះឥឡូវបរិស្ថានយើងដូរលឿនណាស់គ្រោះសារកាន់តែមានលក្ខធៀបតែខ្វះពេលវេលាអញ្ចឹងពឹងប្អ្អាយទៅលើសាលាធំដើម្បីការអប់រំបដោះនៅគុណធម៌សិលធម៌នឹងតម្លៃក្នុងខ្លួនមុននឹងគាត់ឈានទៅអៃក្រិចចេញពីវិទ្យាល័យអៃក្រិចមកចាស់ការចូលក្នុងសង្គមចាប់យកអ្វីទុកស្អី ហើយបសិនយើងធ្វើនឹងបានយើងអាចតុបបានប៉ុន្តែយើងឲ្យសិទ្ធរបស់គាត់ប៉ុន្តែព្រំដែននៅសិទ្ធនេះទី1ច្បាស់កុំឲ្យគាត់ធ្វើអីខុសច្បាប់តែទី2ធម៌បំផុតគឺព្រំដែននៅក្នុងខ្លួនរបស់គាត់គឺតម្លៃក្នុងខ្លួនតម្លៃវត្តគុណធម៌នឹងការចេះវិភាគស្អីត្រូវវិស្អីមិនត្រូវនឹងហើយវាផ្អែកទៅលើជាមូលដ្ឋានមួយដែលរីកត្រំរើនដោយរក្សាអតសញ្ញាណរបស់យ